បាទសួស្តីបងប្អូនសិស្សានុសិស្សទាំងអស់គ្នាបាទវីដេអូមេរៀននេះគឺវីដេអូមេរៀនមុខវិជ្ជាភាសាខ្មែរថ្នាក់ទី1បាទអញ្ចឹងភាសាខ្មែរថ្នាក់ទី1យើងគឺយើងរៀនអំពីរៀនសាឡើងវិញបាទអញ្ចឹងយើងរៀនសាឡើងវិញមេរៀនយើងគឺមេរៀនរៀនសាឡើងវិញមេរៀនរៀនសាឡើងវិញអំពីព្យញ្ជនៈកខចឆបាទអញ្ចឹងមេរៀនរៀនសាឡើងវិញរបស់យើងគឺអំពីព្យញ្ជនៈកខចឆបាទអញ្ចឹងយើងមើលរូបភាពមាន3ខាងលើហ្នឹងមាន3មួយជួរហ្នឹង3 3រូបទី1គឺរូបកាបាទនេះកាកាដែលយើងដាក់ទឹកផឹកហ្នឹងអញ្ចឹងកអាកាហើយរូបទី2កដាលនេះគឺរូបកៃបាទអញ្ចឹងកៃគឺគេសម្រាប់ត្បាញក្រមាត្បាញសំពត់ស្បាញហូលផាមួងអីហ្នឹងគឺយើងត្បាញប្រើកៃហ្នឹងបាទអញ្ចឹងកអីកៃរូបទី3នេះគឺរូបខែខអែខែបាទអញ្ចឹងយើងមើលរូបបន្ទាប់ទៀតបាទរូបបន្ទាប់ទៀតគឺរូបនេះគេកំពុងចោះបាទចោះចោះពីលើផ្ទះអញ្ចឹងគេទៅសេចអោចោះរូបកដាលនេះគឺរូបឆាគាត់កំពុងតែឆាមហូបបាទអញ្ចឹងឆអាឆារូបទី3នេះគឺកំពុងតែឆេះបាទអញ្ចឹងយើងសរសេរឆអេឆេះបាទអញ្ចឹងបន្ទាប់ពីយើងសង្កេតមើលរូបភាពអស់ហើយយើងចាប់ផ្ដើមអានពាក្យហើយនឹងលម្អខាងក្រោមរូបភាពហ្នឹងតើចាប់ផ្ដើមកអាកាកអីកៃខអែខែខអ៊ូខួនឹងរខួចអៃចៃចអោចោឆអៅឆៅឆអេឆៃខះកខអះខះកអសកបានខះកកកេកកអេកេនឹងរកេកកេចចាចនឹងរចចអាចាចចាកុំឆាឆៅចៅកែកអុំកុំឆអាឆាឆអៅឆៅចអៅចៅ
កអែកែកុំឆាឆៅចៅកែចៅឆាំខំខាំកកេចអៅចៅឆអាំឆាំខអំខំខអាំខាំកកអេកេនឹងរកេចៅឆាំខំខាំកកេបាទចឹងលំហាត់ចូលសរសេរអក្សរផ្ចង់អំពីព្យញ្ជនៈកបាទណាព្យញ្ជនៈកបាទចឹងមុននឹងយើងសរសេរអក្សរផ្ចង់គឺយើងសូមអានតាមលោកគ្រូម្ដងទៀតសាឡើងវិញពីលើម្ដងទៀតសាថ្មីរួចយើងនឹងចាប់ដើមសរសេរអក្សរចង់អំពីព្យញ្ជនៈអក្សរកតែម្ដងតោះចាប់ដើមអានពីលើមកវិញរៀនសាឡើងវិញអំពីព្យញ្ជនៈកព្យញ្ជនៈខព្យញ្ជនៈចព្យញ្ជនៈឆបាទជើងកាកអាការូបកៃកអីកៃខែខអែខែចអោចោបាទរូបគឺពងចោនេះរូបពងឆាឆអាឆារូបឆេះគឺឆអេឆេះបាទតើឥឡូវយើងអានអត្ថបទរឿងពាក្យកាកៃខែខួរចៃចោះឆៅឆេះខះកកកេចចាកុំឆាឆៅចៅកែចៅឆាំខំខាំកកេលំហាត់ចូលសរសេរអក្សរផ្ចង់អំពីព្យញ្ជនៈកបាទអញ្ចឹងតើយើងចាប់ផ្ដើមចូលទៅសរសេរអក្សរផ្ចង់អំពីអក្សរកបាទនេះសរសេរចូលសរសេរអក្សរផ្ចង់អំពីជួនជំនះកបាទអញ្ចឹងជួនជំនះកយើងមុននឹងយើងសរសេរអក្សរចង់យើងត្រូវតែគូកលាបែបហ្នឹងយើងរាប់មកឲ្យជួដេកនេះមានចាប់ពីកលាទី1មកចាប់ពី0មករហូតដល់16អាហ្នឹងជួដេកតមកជួឈើចាប់ពីលេខ0ដល់លេខ6តមកយើងគូបន្ទាត់បិឈរចឹងមកតមកយើងគូបន្ទាត់ដេទៀតតមកយើងគូបន្ទាត់បិឆិតបាទបិឆិតក្រហមបែបហ្នឹងមកតែពេលយើងទៅគូយើងមិនបាច់ដាក់បិឆិតក្រហមក៏បានដែរបាទចឹងរាល់ការសរសេរអក្សរចង់គឺយើងត្រូវតែគូបន្ទាត់បែងក្រឡាឲ្យហើយសិនតើបយើងសរសេរអក្សរចង់ចូល
តោះអញ្ចឹងយើងអក្សរចង់យើងអំពីអក្សរកអញ្ចឹងយើងដាក់មួយជួរខាងលើនេះគឺអក្សរកយើងសរសេរ3ជួរអក្សរក3ជួរជួរទី1អក្សរកដែលមានទំហំធំ 100% តែម្ដងជួរទី2គឺអក្សរកដដែលតែមានទំហំតែពាក់កដាលអាជួរទី1ទេគឺ 50% រីឯជួរទី3អក្សរកដែលតែមានទំហំពាក់កដាលនៃអក្សរជួរទី2គឺ 25% បាទតោះអញ្ចឹងយើងចាប់ផ្ដើមមើលនេះអក្សរកអាហ្នឹងគឺទំហំវាមួយជួរហ្នឹងគឺទំហំវាធំ 100% តែម្ដងកបាទតបមកយើងទៅសេអក្សរកមួយជួរទៀតជួរទី2គឺយើងយកទំហំតែពាក់កដាលអាជួរទី1នេះមកជួរទី1បន្ទាប់ពីជួរទី1កខអអធិស្ស្រ័យកដដែលបាទហ្នឹងបាទអញ្ចឹងអានេះគឺអក្សរកជួរទី2នេះគឺយើងទំហំពាក់កដាលនៃអាជួរទីអក្សរកជួរទី1តបមកអក្សរកជួរទី3អក្សរកជួរទី3គឺយើងដាក់ទំហំពាក់កដាលនៃទំហំអក្សរកជួរទី2នេះចុងជួរទី2 50% ចុងបពាក់កដាលវា 25% ទំហំវាបាទចុងយើងដាក់នៅនេះមកកបាទអញ្ចឹងលំហាត់សរសេរអក្សរចង់អំពីព្យញ្ជនៈអក្សរកនេះក៏ដល់ទីបញ្ចប់ហើយហើយនឹងមេរៀនរៀនសារឡើងវិញរបស់យើងហើយអរគុណសម្រាប់ការទស្សនាវីដេអូមេរៀនមួយនេះតាំងពីដើមរហូតដល់ចប់បាទសូមកុំភ្លេចជួយចុចជាវឬពាក្យ Subscribe ហើយនឹងរូបកណ្ដឹងដើម្បីទទួលបានវីដេអូមេរៀនថ្មីៗបន្តបន្ទាប់ទៀតបាទសូមអរគុណ។